អាដាមលោកជំទាវលោកលោកស្រីខ្ញុំសូមរំលឹកថាកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដែលមានកំណើនសេដ្ឋកិច្ចខ្ពស់ជាងគេក្នុងតំបន់និងលើសកលលោកមុនវិបត្តិនៃជំងឺ COVID-19 កម្ពុជាសម្រេចកំណើនសេដ្ឋកិច្ចបានខ្ពស់ក្នុងអត្រាជាមធ្យម 7% ក្នុងមួយឆ្នាំដែលការនេះបានអនុញ្ញាតឲ្យកម្ពុជាប្រែក្លាយពីប្រទេសមានចំណូលទាបទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបក្នុងឆ្នាំ2015នៅក្នុងអំឡុងនៃការរីករាលដាលនៃជំងឺ COVID-19 ទោះបីជាមានកំណើនវិជ្ជមានក្នុងឆ្នាំ2020សេដ្ឋកិច្ចកម្ពុជាបានស្ទុះឡើងវិញយ៉ាងឆាប់ដោយសម្រេចបានកំណើន 5.1% ក្នុងឆ្នាំ2022និង 5%ក្នុងឆ្នាំ2023ហើយត្រូវបានព្យាករថានឹងបន្តសម្រេចបានកម្ដៅខ្ពស់ក្នុងរយៈពេលមធ្យមទៅរយៈពេលវែងខាងមុខ